ជុំលើកទី6ថ្នាក់រដ្ឋមន្ត្រីបរិស្ថានមហានុតំបន់មេគង្គនិងកិច្ចប្រជុំពាក់ព័ន្ធបានបើកជាផ្លូវការនៅរាជធានីភ្នំពេញភេសជ្ជៈកីឡា V-Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាកិច្ចប្រជុំលើកទី6ថ្នាក់រដ្ឋមន្ត្រីបរិស្ថានមហានុតំបន់មេគង្គនិងកិច្ចប្រជុំពាក់ព័ន្ធត្រូវបានបើកជាផ្លូវការក្រោមអធិបតីភាពឯកឧត្តមបណ្ឌិតអៀងសុផាឡែតរដ្ឋមន្ត្រីក្រសួងបរិស្ថានកម្ពុជានិងជាសហប្រធាននៃកិច្ចប្រជុំរដ្ឋមន្ត្រីបរិស្ថាននៃមហាអនុតំបន់មេគង្គនិងលោកជំទាវហ្វាទីម៉ាយ៉ាស្មីនអនុប្រធានធនាគារអភិវឌ្ឍន៍អាស៊ីឬ ADB ទទួលបន្ទុកខាងវិស័យនិងផ្នែកនិងប្រធានប្រតិភូ ADB កិច្ចប្រជុំនាថ្ងៃទី13ខែកញ្ញាឆ្នាំ2024នេះក៏មានការចូលរួមពីគណៈប្រតិភូរដ្ឋមន្ត្រីបរិស្ថាននៃបណ្ដាប្រទេសជាសមាជិកនៃមហាអនុតំបន់មេគង្គចំនួន6ប្រទេសរួមមានប្រទេសចិនកម្ពុជាឡាវថៃមីយ៉ាន់ម៉ានិងវៀតណាមផងដែរកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីបរិស្ថាននៃមហាអនុតំបន់មេគង្គ GMS ជាវេទិកាកម្រិតខ្ពស់ដែលរដ្ឋមន្ត្រីបរិស្ថានមកពីបណ្ដាប្រទេស GMS មករួមគ្នាដើម្បីពិភាក្សានិងសម្របសម្រួលយុទ្ធសាស្ត្រនិងគោលនយោបាយបរិស្ថានក្នុងតំបន់ដែលប្រទេសកម្ពុជាធ្វើជាម្ចាស់ផ្ទះបានចាប់ផ្ដើមជាផ្លូវការកិច្ចប្រជុំនេះត្រូវបានគេរំពឹងថានឹងអនុម័តនៅឯកសារសំខាន់ចំនួន2គឺក្របខ័ណ្ឌយុទ្ធសាស្ត្រ GMS ឆ្នាំ2030សម្រាប់ការពន្យល់សកម្មភាពអាកាសធាតុនិងចីរភាពបរិស្ថាននិងទី2សេចក្តីថ្លែងការណ៍រួមរាជធានីភ្នំពេញស្តីពីការទប់ស្កាត់ការបំពុលប្លាស្ទិកក្នុង GMS និងចែករំលែកចំណេះដឹងក្នុងតំបន់និងកសាងសមត្ថភាពនៅទូទាំង GMS ក៏ដូចជាកំណត់កម្មវិធីឆ្ពោះទៅមុខដើម្បីដោះស្រាយបញ្ហានៃការប្រែប្រួលអាកាសធាតុនិងបរិស្ថានភេសជ្ជៈកីឡា V-Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតា